អ្នកខ្លះគាត់ថាគាត់មានក្តីសុខហើយពីអ្នកប្តីប្រពន្ធការ5ឆ្នាំ10ឆ្នាំអត់មានកូនតែគាត់អត់មានបញ្ហាអីតែចុងក្រោយប្តីមានស្រីមានកូនក្រៅអានឹងចំណុចសំខាន់មួយដែរទាំងតែយើងអត់ព្រមទៅធ្វើការព្យាបាលយើងគិតថាចំណាយពេលក្នុងការរស់ស៊ីសិនសំលុយសិនចាំឆ្នាំក្រោយចាំយកកូនជាក់ស្ដែងអ្នកគ្រូក៏ប្រឹក្សាជាមួយអតិជនមួយរៀបការ9ឆ្នាំហើយការតាំងពី29រហូតដល់អាយុ38ទៅចង់បានកូនសួរថាតើវ័យហ្នឹងតើយើងគួរត្រៀមខ្លួនបែបណាក្នុងការយកកូនទាំងតែយើងអត់ទាន់មានកូនលើកទី1ផងអញ្ចឹងអ្នកគ្រូក៏ប្រឹក្សាទៅគាត់វិញដែរថាវ័យនេះគឺជាវ័យជុំវិញអស់រដូវជាវ័យមួយដែលស្ត្រីពិបាកក្នុងការមានកូនទាំងអរម៉ូនចុះថយទាំងសុខភាពបន្តពូជទាំងគុណភាពមេឃវិញ្ញារបស់គាត់មានការប្រែប្រួលថយចុះអញ្ចឹងក៏មើលរំលងការត្រៀមយកកូនចង់បានកូនបើយើងគិតថារៀបការលើសពី1ឆ្នាំហើយអត់ទាន់មានកូនសូមស្វែងរកការប្រឹក្សាព្យាបាលបញ្ហាអត់កូនឲ្យបានលឿនកុំទុកពី1ឆ្នាំទៅ1ឆ្នាំទៅ1ឆ្នាំវាមិនប៉ះពាល់អីទេវាសម្រាប់អ្នកដែលយកចិត្តគ្នាប៉ុន្តែយូរទៅវាធ្វើឲ្យយើងសោះអង្គើយជីវិតគ្រួសារលុះត្រាតែមានប្តីមានប្រពន្ធមានកូនជាគ្រួសារពេញលេញបើយើងមានតែប្តីប្រពន្ធយូរទៅធ្វើឲ្យយើងមានអារម្មណ៍ថាអត់ស្និទ្ធស្នាលទេតែអ្នកខ្លះគាត់អាចរស់នៅបានប៉ុន្តែចុងក្រោយក៏ជួបវិបត្តិដូចគ្នាអញ្ចឹងអានឹងចំណុចសំខាន់ដែលគ្រូចង់ផ្ដាំទៅអ្នកដែលគាត់រៀបការហើយយ៉ាងហោចណាស់លើសពី1ឆ្នាំហើយគាត់អត់ទាន់មានកូនអានឹងគឺជាបញ្ហាពិបាកមានកូននេះសូមស្វែងរកដំណោះស្រាយទៅ